មនុស្សយើងអាចបញ្ជូនសារពីកន្លែងមួយទៅកន្លែងមួយទៀតបានតាមរយៈមធ្យោបាយសំខាន់ៗចំនួនពីរមធ្យោបាយទី1គឺការបញ្ជូនសារដោយផ្ទាល់តាមរយៈអ្នកនាំសាររឺប្រិយសណីដែលជាមធ្យោបាយបញ្ជូនសារមួយមានលំដាប់យឺតនិងមិនសូវជាមានប្រសិទ្ធភាពសម្រាប់រយៈចម្ងាយឆ្ងាយហើយមធ្យោបាយទី2គឺការបញ្ជូនសារតាមប្រព័ន្ធ Telegraph បើធៀបទៅនឹងការបញ្ជូនសារតាមប្រិយសណីTelegraph គឺជាប្រព័ន្ធបញ្ជូនសារមួយដែលមានល្បឿនលឿននិងមានប្រសិទ្ធភាពនៅក្នុងរយៈចម្ងាយឆ្ងាយក៏ប៉ុន្តែវាមានតម្លៃថ្លៃដោយសារតែការពីដំបូងឡើយនៅលើខ្សែTelegraph តែមួយគេអាចបញ្ជូនសារម្ដងបានតែមួយតែប៉ុណ្ណោះក្រៅមកទៀតតាមរយៈការសិក្សានិងពិសោធន៍របស់អ្នកជំនាញរួមមានដូចជាThomas EdisonនិងAlexander Graham Bell ជាដើម គេអាចរកវិធីបញ្ជូនTelegram បានដល់ទៅ2បន្ទាប់មក4ហើយក្រោយមកទៀតបានរហូតដល់ទៅ10ក្នុងពេលតែមួយក៏ប៉ុន្តែបើទោះបីជាយ៉ាងនេះក៏ដោយAlexander Graham Bell នៅទៅយល់ថាការផ្ញើសារតាមប្រព័ន្ធTelegram នេះក៏នៅតែមិនសូវជាមានប្រសិទ្ធភាពនោះដែរដោយសារតែវាមានដំណាក់កាលស្មុគស្មាញច្រើនមុននឹងអាចបញ្ជូនសារពីមួយទៅមួយបានដល់ដំបូងគេត្រូវយកសារដែលត្រូវផ្ញើនេះ យកទៅបំផ្លែងជាកូដTelegraph ជាមុនសិនគឺកូដដែលមានទ្រង់ទ្រាយជាបណ្ដុំនៅចំណុចនឹងឆ្នោតដែលគេហៅតាមភាសាអង់គ្លេសថា dot និង dash ហើយបន្ទាប់មកទៀតទើបអាចយកកូដនេះផ្ញើចេញទៅបាននឹងអាចចុងខ្សែម្ខាងទៀតសារដែលគេទទួលបានក៏សុទ្ធតែជា dot និង dash នេះដែរដែលគេចាំបាច់ត្រូវតែយកទៅបំផ្លែងឲ្យទៅជាសារអក្សរឡើងវិញទើបគេអាចយកទៅមើលយល់បាន បានជានៅក្នុងពេលសិក្សាទៅលើប្រព័ន្ធTelegraph Alexander Graham Bell បានអារម្មណ៍យ៉ាងខ្លាំងទៅលើសំណួរមួយថាចុះបើសិនជាគេអាចបញ្ជូនសារជាសម្លេងហើយអាចនិយាយឆ្លើយឆ្លងគ្នាដោយផ្ទាល់បានបើជាអ្នកដែលមានជំនាញខាងប្រព័ន្ធTelegraph ផងហើយជាអ្នកមានចំណេះដឹងខាងភាសានិងការបញ្ចេញសម្លេងរបស់មនុស្សផងដែរក៏ចេះតែគិតថាគេគួរតែអាចរកវិធីកែច្នៃTelegraph ពីការបញ្ជូនសារជាដតនិងដាសទៅជាការបញ្ជូនសម្លេងមនុស្សដល់ផ្ទាល់បាននៅក្នុងអំឡុងពេលនោះបែលប្រកបមុខរបរជាគ្រូបង្រៀនភាសាដល់អ្នកថ្លង់ត្រជាផងនិងទទួលការងារពីអ្នកវិនិយោគដើម្បីសិក្សារកវិធីកែលម្អប្រព័ន្ធTelegraph ផងក៏ប៉ុន្តែបែលនៅតែឆ្លៀតយកពេលដែលទំនេរសល់ពីនោះជាពិសេសគឺនៅពេលយប់យកទៅធ្វើពិសោធន៍ដើម្បីរកវិធីបញ្ជូនសារជាសម្លេង Alexander Graham Bell ដែលមានជីតានិងឪពុកបូករួមទាំងខ្លួនឯងផងជាគ្រូបង្រៀនភាសានិងការបញ្ចេញសំឡេងដល់អ្នកថ្លង់ត្រជាគឺមានការយល់ដឹងច្រើនពីសំឡេងរបស់មនុស្ស Bell ដឹងថាសំឡេងចេញពីពាក្យសម្ដីដែលយើងនិយាយគឺវាមានឥទ្ធិពលបង្កើតទៅជារំញ័រនៅក្នុងបរិយាកាសដែលគេហៅថារលកនៃសំឡេងហើយរំញ័រនេះមានលក្ខណៈពិសេសខុសៗគ្នាអាស្រ័យទៅលើសំឡេង ដែលចេញពីពាក្យនីមួយៗដូច្នេះប្រសិនបើគេអាចរកវិធីបង្កើតឧបករណ៍ដែលអាចចាប់រំញ័របស់សំឡេងនេះបំផ្លែងទៅជាសញ្ញាអេឡិចត្រូម៉ាញេទិកបញ្ជូនតាមខ្សែTelegraph ហើយនៅចុងម្ខាងទៀតបំផ្លែងសញ្ញាអេឡិចត្រូម៉ាញេទិកនេះឲ្យទៅជារំញ័រនៃសំឡេងឡើងវិញគេប្រកាសជានឹងអាចបង្កើតបានទៅជាខ្សែទូរស័ព្ទដើម្បីអាចឲ្យយើងនិយាយឆ្លើយឆ្លងគ្នាដល់ផ្ទាល់បាន នេះហើយគឺជាចំណុចគន្លឹះដែលបែលចំណាយពេលសិក្សានិងពិសោធន៍ជាមួយនឹងជំនួយការរបស់លោកដែលមានឈ្មោះថា Thomas Watson នៅដើមឆ្នាំ 1876 បែលបានធ្វើពិសោធន៍ប្រកបដោយជោគជ័យក្នុងការបញ្ជូនសំឡេងតាមខ្សែ Telegraph ក៏ប៉ុន្តែនៅពេលនោះនៅមិនទាន់អាចបង្កើតទៅជាខ្សែទូរស័ព្ទបាននៅឡើយទេដោយសារតែសំឡេងដែលគេទទួលបាននៅចុងខ្សែម្ខាងទៀត មិនទាន់អាចឲ្យគេស្ដាប់លូច្បាស់ហើយបែងចែកពាក្យអ្វីជាពាក្យអ្វីពិតប្រាកដដែលអាចឲ្យគេនិយាយស្ដាប់គ្នាយល់បាននៅឡើយនោះទេក៏ប៉ុន្តែបើទោះបីជាយ៉ាងនេះក៏ដោយ
Bell ban bring up bring yell. Yok away the look ban rock hung took that pit, some chop and cheat a cat cam. The miss some cattle to squat pit and a tall tachy snap out of a loop. Bell for the knee, people tat nuknong on long pinu. Crampy bell, no mean at Saint Chantit. Lai cock and pong tat for can suck sa, noopy south. Row with him and cap upon two the sap needle can die. How you crunchum lamu, me manat. Lai two piece out, ban two noon to mock jack clank die. គឺវិស្វករខាងអាកាសនីឈ្មោះថាអេលីសាក្រេតាមការពិតទៅអេលីសាក្រេក៏បានរកឃើញវិធីបញ្ជូនសំណែងតាមខ្សែទេលេក្រាហ្វនៅក្នុងពេលប្រហាក់ប្រហែលជាមួយនឹងអាឡិចសាន់ដឺក្រាហាំបែលដែរក៏ប៉ុន្តែអាញាធិបតេយ្យអាមេរិកបានសម្រេចផ្ដល់ប្រកាសនីយបត្រតកម្មទៅឲ្យបែលដោយលើកហេតុផលថាបែលគឺជាអ្នកដែលបានមកចោះឈ្មោះដាក់ពាក្យសុំមុនគឺបែលទៅដាក់ពាក្យនៅថ្ងៃទី14ខែកុម្ភៈឆ្នាំ1876 ចំណែកឯអេលីសាក្រេវិញទៅដាក់ពាក្យនៅថ្ងៃជាមួយគ្នានោះដែរក៏ប៉ុន្តែប៉ុន្មានម៉ោងក្រោយអាឡិចសាន់ដឺក្រាហាំបែលរហូតមកទល់នឹងពេលបច្ចុប្បន្ននេះថ្មីត្បិតតែភាពចម្រូងចម្រាសនៅតែបន្តកើតមានខ្លះៗក៏ប៉ុន្តែជាទូទៅគេនាំគ្នាកំណត់ថាបែលនិងក្រេសុទ្ធតែជាអ្នកដែលបានរកឃើញវិធីបង្កើតប្រព័ន្ធទូរស័ព្ទតាមរយៈការសិក្សានិងពិសោធន៍ដាច់ដោយឡែកពីគ្នា ដោយគ្មានអ្នកណាលួចចម្លងអ្នកណានោះទេក៏ប៉ុន្តែបែលជាប់ឈ្មោះជាអ្នកបង្កើតទូរស័ព្ទគឺដោយសារតែបែលជាអ្នកទទួលបានប្រកាសនីយបត្រតកកម្មពីអាញាធរអាមេរិកនៅខែមីនាឆ្នាំ1896ក្រោយពីទទួលបានប្រកាសនីយបត្រតកកម្មពីអាញាធររួចហើយទើបបែលអាចរកវិធីផលិតខ្សែទូរស័ព្ទដែលអាចឲ្យគេនិយាយគ្នាយល់បានរួចហើយ យកទៅដាក់តាមបង្ហាញឲ្យសាធារណជនបានឃើញនៅសាឡបងនៅខែមិថុនាឆ្នាំដដែលនោះនៅក្នុងអំឡុងពី1900ឆ្នាំនៃការកកើតសហរដ្ឋអាមេរិកចាប់ពីពេលនោះហើយដែលស្នាដៃនិងកេរ្តិ៍ឈ្មោះរបស់អាឡិចសាន់ដឺក្រាហាំបែលចាប់ផ្ដើមល្បីរន្ទឺក៏ប៉ុន្តែនៅពេលដែលបែលយកបច្ចេកវិទ្យាទូរស័ព្ទនេះទៅលក់ឲ្យក្រុមហ៊ុន Western Union បានបដិសេធមិនព្រមទិញយកបែលក៏បានសម្រេចយកបច្ចេកវិទ្យានេះទៅធ្វើអាជីវកម្មដោយខ្លួនឯងដែលបានរួមដៃគ្នាជាមួយនឹងអ្នកវិនិយោគពីអ្នកទៀតគឺលោក Gardiner, Hubbard និងThomas Senders ហើយបង្កើតទៅជាក្រុមហ៊ុនទូរស័ព្ទមួយឡើងនៅឆ្នាំ1878ដោយដាក់ឈ្មោះថា Bell Telephone Company ប៉ុន្មានថ្ងៃក្រោយការបង្កើតក្រុមហ៊ុននេះ បែលបានរៀបការជាមួយនឹងម៉ាបែលហាបឺតដែលជាអតីតកូនសិស្សនិងត្រូវជាកូនស្រីរបស់លោកហ្គាឌីណាហាបឺតហើយក្រោយក្រោយមកទៀតបែលបានបន្តធ្វើការសិក្សានិងពិសោធន៍ទៅលើបច្ចេកវិទ្យាជាច្រើនផ្សេងទៀតជាពិសេសគឺការបង្កើតអូឌីយ៉ូមេតពូលគឺឧបករណ៍ដើម្បីវាស់ត្រចៀកក្នុងការស្ដាប់សំឡេងហើយដូច្នេះហើយបានជាឈ្មោះរបស់បែល ត្រូវបានគេយកទៅប្រើដើម្បីធ្វើជារង្វាស់នៃភាពខ្លាំងឬខ្សោយនៃសម្លេងគឺដេស៊ីបែលអាឡិចសាន់ដឺក្រាហាំបែលទទួលមរណភាពដោយជំងឺនៅខែសីហាឆ្នាំ1906នៅក្នុងវ័យ73ឆ្នាំនៅថ្ងៃបញ្ចុះសពរបស់លោកសេវាកម្មទូរស័ព្ទនៅទូទាំងសហរដ្ឋអាមេរិកទាំងមូលត្រូវបានគេផ្អាកដំណើរការរយៈពេល1នាទីដើម្បីជាការគោរពវិញ្ញាណក្ខន្ធដល់អាឡិចសាន់ដឺក្រាហាំបែល ដែលនៅក្នុងរយៈពេលជាច្រើនទសវត្សរ៍ក្រោយក្រោយមកទៀតត្រូវបានប្រវត្តិសាស្ត្រចារឈ្មោះទុកថាគឺជាអ្នកដែលបានបង្កើតទូរស័ព្ទបង្កើតទុកនូវបច្ចេកវិទ្យាដែលយើងប្រើប្រាស់យ៉ាងទូលំទូលាយរហូតមកទល់នឹងពេលបច្ចុប្បន្ននេះ